បាទអនុញ្ញាតគោរពនឹងជំរាបសួរដល់ពុកម៉ែបងប្អូនដែលតែងតែនិយមតាមដានព័ត៌មាននៅតាមសង្គម YouTube ទាំងអស់គ្នាបាទសម្រាប់ពីដែរជាមួយអត្តមតព័ត៌មានថ្មីមួយទៀតហើយសម្រាប់ប្រជាជនបងប្អូនទស្សនាកំសាន្តដែលមានចំណងជើងថាស្មានមិនដល់មួយបទនេះកូនលោកព្រៀបសម័តសំឡេងមិនខុសពីឪពុកចង់ស្ដាប់បទបាទនឹងទេបងមុននឹងបងប្អូនចូលតាមដាននៅព័ត៌មានលម្អិតសូមបងប្អូនកុំភ្លេចចុច Subscribe Like និង Share ម្នាក់មួយដើម្បីទទួលបានព័ត៌មានថ្មីៗជារៀងរាល់ថ្ងៃថ្មីៗនេះផលិតកម្មរស្មីហងមាសបានបញ្ចេញបទចម្រៀងមួយបទទៀតហើយក្រុមចំណងជើងថាកុំភ្លេចប្រាប៉ាម៉ាក់ថាយើងស្រឡាញ់គាត់បាទច្រៀងដោយកូនប្រុសលោកព្រៀបសវ័តតែម្ដងគឺសវ័តបាទស្រីវុឌ្ឍបាទបាទជាពិសេសជាងនេះទៅទៀតគឺពជាបាទប្រៃបាទយមិត្តអ្នកគាំទ្រ comment ដូចគ្នាថាក្នុងចំណោម3នាក់មានតែកូនបៅទេដែលមានសម្លេងស្រដៀងទៅនឹងបងព្រៀបសវ័តខ្ញុំចាប់អារម្មណ៍សម្លេងគាត់តាំងពីច្រៀងបាត់ដំបងមកម្លេះបើស្ដាប់បាត់ភ្នែកវិញដឹងតែគិតថាអ៊ំព្រៀបសវ័តជាអ្នកចម្រៀងមកបាទមកសម្លេងដូចបាទប៉ែកាពីក្មេងចឹងព្រមទាំងនៅមានការលើកឡើងជាច្រើនទៀតដែលមិនអាយរៀបរាប់អស់ដូចនេះដើម្បីជ្រាបកាន់តែច្បាស់បាទសូមទៅតាមដានបាទនៅរូបភាពបាទខ្លះៗជាបន្តបាទមិញចឹងក៏សូមបញ្ជាក់ព័ត៌មានទៅត្រឹមហ្នឹងសូមអរគុណនិងសូមគោរពលា